อุยเครนซ่อมอนุญาตปีโลกข้างเล็กหากรมอ้อยจองได้จองจึงខ្ញុំរបៀបនេះបើឲ្យមកហើយឲ្យសិទ្ធឲ្យខ្ញុំប្រើប្រាស់ដើម្បីនឹងបាញ់ឆ្លើយតបទៅរុស៊ីវិញអានោះក៏មានសំណូមពរពីប្រិមិត្តរបស់យើងដែលតាមដានរឿងអ៊ុយក្រែនហ្នឹងក៏បានឯកភាពដែរណាប្រិមិត្តខ្មែរយើងនឹងខ្លាំងដែរតើទៀតគឺថាទេវាគួរគួរបាញ់មកគ្នាបានដល់ឲ្យគ្នាបាញ់ទៅវិញអត់កើតអត់បានហើយឲ្យក៏ភ្លើងឲ្យគ្នាឯងក៏ឲ្យបាញ់
ញក៏បានដែរកន្លែងហ្នឹងហើយដែលលោកសេលេសគីក៏ដេកបានសម្រានមិនលក់ក៏ថាទេដូចជាអត់យុត្តិធម៌សម្រាប់គាត់ជួយមកហើយហើយមកហាមចេះហាមចោះតែមានចេតនាជួយដោយស្មោះត្រង់ដែរឬអត់ពីព្រោះរឿងនេះរឿងស្លាប់រស់រឿងទឹករឿងដីវាមិនមែនរឿងជួយដូរទិញលក់អីធម្មតាធម្មតាឬក៏ចូលទៅភោជនីយដ្ឋានហូបចុកអីចឹងអើរឿងហូបនេះរឿងហូបនោះកំយោហូបនេះកំយោហូបនោះហូបទៅវិញឈឺពោះឈឺអីអានេះស្លាប់រស់ទៀតបើបាញ់ចេញពីកន្លែងហ្នឹងកន្លែងណាក៏ដោយឲ្យតែរុស្ស៊ីប្រើអាវុធរបស់ខ្លួនហ្នឹងបាញ់ចូលមកដីអ៊ុយក្រែនបាញ់ប្រជាជនអ៊ុយក្រែននិងអ៊ុយក្រែនមានសិទ្ធិប្រើអាវុធរបស់លោកខាងលិចហ្នឹងបាញ់ឆ្លើយតបទៅវិញបាញ់ឲ្យចំកន្លែងហ្នឹងកន្លែងដែលអាវុធរបស់រុស្ស៊ីចេញក្នុងនោះអាឡឺម៉ង់ក៏បានធ្វើសន្និសីទកាសែតក៏បានគ្រប់គ្រងគំនិតរបស់លោកម៉ាក្រុងទោះបីជាមិនទាន់ជាផ្លូវការក៏ដោយឥឡូវហ្នឹងនាយករដ្ឋមន្ត្រីអ្នកថ្នាក់ដឹកនាំកំពូលរបស់អាឡឺម៉ង់ក៏ដូចជាបាទមើលទៅដូចសមហេតុសមផលណោះនេះនៅសំលេងនៅខ្សោយនៅឡើយទេទៀតមើលទៅដូចទំនោកដែរពួកបាញ់មកគេបានដល់គេបាញ់វាអត់បានអានេះប្រហែលជាគាត់ដេកគិតហើយអើលោកម៉ាក្រុងមកបបួលហើយបញ្យលទៀតអើទំនោកដែរបាទពីថ្ងៃទៀតទៅមុខរាប់ទៅប្រហែលជាថ្ងៃអាទិត្យថ្ងៃច័ន្ទហ្នឹងនឹងមានកិច្ចប្រជុំ NATO អង្គការ NATO ដូចជានៅអាមេរិកហើយដើម្បីអនុម័តហ្នឹងអនុម័តសំណើរបស់អ៊ុយក្រែនក៏ដូចជាសំណើប្រទេសមួយចំនួនដែលអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់ចូលទៅដល់ទឹកដីរបស់រុស្ស៊ីបាននៅចំណុចយុទ្ធសាស្ត្រយោធាសំខាន់របស់រុស្ស៊ីបាទនៅវេនេះយើងមានព្រឹត្តិការណ៍អន្តរជាតិបាទលោកនាយកតែងតែនាំរឿងថ្មីថ្មីបាទវិវត្តថ្មីថ្មីរវាងរុស្ស៊ីនិងអ៊ុយក្រែនកន្លងទៅខាងលោកខាងលិចគឺផ្ដល់អាវុធមីស៊ីលអីផ្សេងផ្សេងតែមិនអាចបាញ់ទៅដល់ប្រទេសរុស្ស៊ីឥឡូវឃើញមានពីរប្រទេសហើយមានប្រទេសបារាំងហើយនិងអាល្លឺម៉ង់ថាយល់រួមក្នុងការឲ្យអ៊ុយក្រែនបាញ់បាទសភាវុធហ្នឹងទៅទឹកដីរុស្ស៊ីរឿងរ៉ាវយ៉ាងណានោះលោកនាយកនឹងសង្ខេបខ្លីងាយយល់ទៅដល់ពុកម៉ែបងប្អូនដែលចូលចិត្តតាមដានរឿងរ៉ាវអន្តរជាតិបាទខ្ញុំជម្រាបសួរលោកនាយកតែម្ដងបាទជម្រាបសួរលោកនាយកបាទសួរលោកសុផាន់បាទសូមគោរពប្រិមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីថ្មីថ្មីព្រឹកនេះរបស់ស្ថានីយ៍ទូរទស្សន៍ PNN បាទចូលរឿងអ៊ុយក្រែនទៀតហើយបាទអត់ធុញទ្រាន់ទេណោះទេណោះបាទមើលប្រិមិត្តធុញទ្រាន់ដោយអត់មានខមមិនមកទេបាទបាទវារឿងវាតភាករហូតទៀតបើមិនពូទីនក៏អឺរ៉ុបលោកខាងលិចមិនលោកខាងលិចក៏សេលេសគីមិនសេលេសគីក៏លោកបៃដិនវាពាក់ព័ន្ធគ្នាអញ្ចឹងទៀតហើយអារីអៃសង្គ្រាមដែលកើតមាននៅក្នុងប្រទេសអ៊ុយក្រែននោះគឺឆេះរហូតទៀតឥឡូវនេះដោយសារថាវាមានព័ត៌មានថ្មីលេចចេញមកទៀតពាក់ព័ន្ធទៅនឹងរឿងការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើអាវុធរបស់លោកខាងលិចនោះដែលឲ្យមកនោះបាញ់ចូលទៅដល់ទឹកដីរុស្ស៊ីបាទដោយកន្លងមកលោកខាងលិចជួយទៅដល់អ៊ុយក្រែននោះគឺមានបន្ទាត់ក្រហមរបស់គេថាអាវុធរបស់គេនេះអ៊ុយក្រែនមិនអាចប្រើប្រាស់ដើម្បីបាញ់ចូលទៅទឹកដីរុស្ស៊ីបានទេគ្រាន់តែទុកឲ្យការពារខ្លួនហើយបើបាញ់ត្រឹមតែក្នុងទឹកដីរបស់អ៊ុយក្រែនបានហើយជាទុកដីរបស់អ៊ុយក្រែនដែលរុស្ស៊ីកំពុងតែកាត់កាប់បច្ចុប្បន្ននេះបាទនេះគឺជាបន្ទាត់ក្រហមក៏ដូចជាបទបញ្ជារបស់លោកខាងលិចតែក្រោយមកដោយសារតែវាមិនទៅមុខទៅក្រោយហើយការដែលជួយមកនឹងអាវុធដែលជួយមកនឹងគឺវាពេលខ្លះក៏មានពេលខ្លះក៏ដាច់ចឹងទៅអ៊ុយក្រែនមានបញ្ហារឿងអាវុធនឹងលុះក្រោយមកបានអាវុធមីស៊ីលរយៈឆ្ងាយរបស់អាមេរិកដែលជួយមកនោះក៏ដូចជាមីស៊ីលរបស់លោកខាងលិចដែលជួយមកអ៊ុយក្រែនសុំអនុញ្ញាតពីលោកខាងលិចថាកុំឲ្យចងដៃចងជើងខ្ញុំរបៀបនេះបាទឲ្យមកហើយឲ្យសិតឲ្យខ្ញុំប្រើប្រាស់ដើម្បីនឹងបាញ់ឆ្លើយតបទៅរុស្ស៊ីវិញហ្នឹងក៏មានសំណូមពរពីប្រិមិត្តរបស់យើងដែលតាមដានរឿងអ៊ុយក្រែនហ្នឹងក៏បានឯកភាពដែរប្រិមិត្តខ្មែរយើងហ្នឹងខ្លាំងដែរទៅទៀតគិតគូថាទេវាគួបើបាញ់មកគ្នាបានដល់ឲ្យគ្នាបាញ់ទៅវិញអត់កើតអត់បានហើយឲ្យក៏ភ្លើងឲ្យគ្នាឯងកុំឲ្យបាញ់ឲ្យបាញ់5គ្រាប់បានហើយទុក5គ្រាប់អីចឹងទៅនៅទីនេះនេះជាឧទាហរណ៍ហើយបើថាបាញ់ជើងគេបានហើយក៏បាញ់ក្បាលអីចឹងវាឲ្យដល់អាគីវិញគេដាក់យ៉ាងម៉េចក៏បានដែរកន្លែងហ្នឹងហើយដែលលោកសេលេសគីក៏ដេកបានសម្រានមិនលក់ក៏ថាទេដូចជាអត់យុត្តិធម៌សម្រាប់គាត់ជួយមកហើយហើយមកហាមចេះហាមចោះតែមានចេតនាជួយដោយស្មោះត្រង់ដែរឬអត់ពីព្រោះរឿងនេះរឿងស្លាប់រស់រឿងទឹករឿងដីវាមិនមែនរឿងជួយដូរទិញលក់អីធម្មតាធម្មតាឬក៏ចូលទៅភោជនីយដ្ឋានហូបចុកអីចឹងអើរឿងហ
ហូបនេះឬហូបនោះកំយំហូបនេះកំយំហូបនោះហូបទៅវិញឈឺពោះឈឺអីអានេះស្លាប់រស់ទៀតអញ្ចឹងទេគាត់ក៏សនុំពរថាសូមអនុញ្ញាតឲ្យគាត់គឺអ៊ុយក្រែនហ្នឹងមានសិទ្ធិឆ្លើយតបទៅរុស្ស៊ីវិញសម្លានេះលោកខាងលិចបានទទួលអាមេរិកបានទទួលតែអាមេរិកបដិសេធភ្លាមលោកខាងលិចបានទទួលហើយមានតែអង់គ្លេសមួយទេដែលឆ្លើយមុនគេថាបានបាញ់ចោះនឹងអាស្ត្រមឆាបូដូរបស់អង់គ្លេសនោះអាបាញ់បាន300 500គីឡូនោះបាញ់ចោះតែឲ្យចំគោលដៅយោធារបស់រុស្ស៊ីនេះអ្វីដែលអង់គ្លេសបានសម្រេចមុនគេអាមេរិកលោកជូបៃដិន No អត់បានទេកុំទៅបាញ់ប្រទេសផ្ដាស់អញ្ចឹងតិចរុស្ស៊ីខឹងខ្លាចពួកម៉ាក់គាត់ខឹងខ្លាចពូទីនជូបៃដិនក៏ខ្លាចពួកម៉ាក់គាត់ពូទីននឹងខឹងគាត់ហើយឲ្យបញ្ជូនកភ្លើងអាវុធមីស៊ីលអីមកបាញ់មកចូលដល់ផ្ទះខ្ញុំអញ្ចឹងមិនត្រូវនេះអ្វីដែលកើតឡើងបាក់ថប់ដល់ដបងមកក្រោយមកទៀតបារាំងប្រកាសដល់ណាដែលថាបើរុស្ស៊ីហ៊ានតែវាយលុកចូលខ្លាំងមកដល់ដីទឹកដីបង្រីកទឹកដីនៅក្នុងអ៊ុយក្រែនទៀតដូចជាចូលអូឌីសាឬក៏ចូលមកទីក្រុងគៀវបារាំងនឹងបញ្ជូនទាហានរបស់បារាំងទៅមកទៅការពារក្នុងនាមប្រទេសបារាំងដែលឯករាជ្យនៅក្នុងការសម្រេចចិត្តមេណាតូអានោះក៏ផ្ទុះជារឿងមួយទៀតទៅធ្វើឲ្យគេមើលឃើញថាអឺរ៉ុបនោះបែកគ្នាមិនមែនបែកបាក់តិចទេទៀតតែគាត់ថាគំនិតអត់ដូចខ្វែងគំនិតគ្នាមានគំនិតខ្វែងគ្នាប្រទេសខ្លះក៏អូខេជាពិសេសប្រទេសនៅជាប់នឹងរុស្ស៊ីប្រទេសតូចៗដែលជាប់នឹងរុស្ស៊ីនៅក្នុងសមុទ្របូទិកនៅតំបន់បូទិកនៅខាងលើនេះទៀតបាទនេះអ៊ុយក្រែននេះទៀតណាបាទនេះបេឡារុសនេះលីទុយនីនេះបូទិកបាទសមុទ្របូទិកហ្នឹងបាទប្រទេសជាប់ហ្នឹងអេស្ទានីឡាតវីយ៉ាលីទុយនីប៉ូឡូញហ្នឹងគឺឯកភាពទាំងអស់ថាបាញ់ចោះត្រូវតែគ្រប់គ្រងឲ្យអ៊ុយក្រែនប្រើអាវុធដែលខាងលោកខាងលិចបញ្ជូនមកឲ្យហ្នឹងគឺមានសិទ្ធិនៅក្នុងការបាញ់ដើម្បីការពារខ្លួនក្រោយមកបារាំងសភាបារាំងក៏បានស្នើសុំឲ្យប្រធានាធិបតីរបស់បារាំងហ្នឹងអនុម័តក៏ដូចជាអនុញ្ញាតឲ្យអ៊ុយក្រែនអាចបាញ់ចូលទៅទឹកដីរុស្ស៊ីបាននៅចំណុចយុទ្ធសាស្ត្រយោធាកន្លែងនេះគេបញ្ជាក់ច្បាស់ណាស់ទេណាបាទបាញ់នៅចំណុចយុទ្ធសាស្ត្រយោធារីអែរដ្ឋមន្ត្រីក្រសួងការបរទេសលោកអង់តូនីប្លែនខេនរបស់អាមេរិកក៏បានឯកភាពនៅក្នុងនាមគាត់ជារដ្ឋមន្ត្រីក្រសួងការបរទេសឯកជនមិនមែនក្នុងតំណែងរបស់រដ្ឋាភិបាលអាមេរិកទេគាត់ថាគួរតែអនុញ្ញាតឲ្យអ៊ុយក្រែនអាចបាញ់ឆ្លើយតបទៅរុស្ស៊ីវិញនៅចំណុចដែលរុស្ស៊ីបាញ់ចេញមកមានន័យថាបើមីស៊ីលរបស់រុស្ស៊ីឧទាហរណ៍ទៀតមីស៊ីលរបស់រុស្ស៊ីនេះទឹកដីរុស្ស៊ីណាទៀតណានេះទឹកដីរុស្ស៊ីបាញ់ពីចំណុចនេះចេញមកធ្លាក់មកអ៊ុយក្រែននេះមកអ៊ុយក្រែនប្រសិនបើមីស៊ីលនឹងចេញពីកន្លែងហ្នឹងហើយមកលើក្បាលប្រជាជនរបស់អ៊ុយក្រែនហ្នឹងប្រទេសមួយចំនួននឹងបានឯកភាពថាត្រូវឲ្យបាញ់ទៅវិញទៅកំទេចអាទីតាំងរបស់រុស្ស៊ីដែលបាញ់ចេញហ្នឹងនៅលើទឹកដីរុស្ស៊ីមែនក៏តែត្រូវតែឆ្លើយតបទៅវិញតែបាញ់ឲ្យចំកន្លែងហ្នឹងកុំបាញ់ទៅកន្លែងរស់នៅរបស់ប្រជាពលរដ្ឋនេះអ្វីដែលខាងលោកខាងលិចប្រទេសមួយចំនួនបាទមិនទាន់អស់ទេទៀតប្រទេសមួយចំនួនហើយនឹងអង់ទីនីប្លែនកែនដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកបានឯកភាពជាគោលការណ៍ទេណាឯកភាពជាគោលការណ៍ទោះបីជាបារាំងក៏ដោយក៏នៅអត់ទាន់ចេញគេហៅថាការអនុញ្ញាតដើម្បីនឹងឲ្យអ៊ុយក្រែននឹងបាញ់បាននៅឡើយទេតែគ្រាន់ថាវាមានមតិសំណើស្នើសុំមកហើយពី2ថ្ងៃមុនបាទថ្ងៃនេះថ្ងៃសុក្រដូច្នេះថ្ងៃពុទ្ធពហស្សហ្នឹងបាទលោកប្រធានាធិបតីម៉ាក្រុងរបស់បារាំងបានទៅជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ពីរនាក់បានជជែកគ្នាហើយក្នុងនោះអ្វីដែលអ្នកសារព័ត៌មានបានសរសេរគឺលោកម៉ាក្រុងព្យាយាមដើរឡប់ប៊ីប្រទេសជាមិត្តប្រទេសលោកខាងលិចពិសេសអាល្លឺម៉ង់ខ្លួនឯងក៏មានបន្ទាត់ក្រហមដែរដូចខ្ញុំធ្លាប់បានជម្រាបជូនអញ្ចឹងបានជម្រាបជូនប្រិមិត្តអញ្ចឹងថាអាល្លឺម៉ង់ដំបូងអស់ជួយតែមួកដែកទាហាននេះទេជួយតែមួកដែកទាហានទេអត់ហ៊ានជួយដល់អាវុធទេហើយឆ្នាំពេទ្យក្រោយមកអាល្លឺម៉ង់ឲ្យដល់រត់ក្រោះឲ្យដល់មីស៊ីលតែរយៈខ្លីហើយក៏អាល្លឺម៉ង់នឹងដែរក៏ប្រកាសដែរថាមិនគួរហើយក៏ប្រាប់អ៊ុយក្រែនទៀតថាត្រូវរក្សាឲ្យបាននៅបទបញ្ជាក៏ដូចជាការកិច្ចព្រមព្រៀងរវាងអ៊ុយក្រែននិងប្រទេសលោកខាងលិចជៀសវាងការប្រើអាវុធរបស់លោកខាងលិចនឹងចូលបាញ់ចូលទៅដល់ដីរបស់រុស្ស៊ីអានឹងអាល្លឺម៉ង់ទឿនហ្មងលុះ2ថ្ងៃមុននេះលោកម៉ាក្រុងបានទៅដល់ប្រទេសអាល្លឺម៉ង់ជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីរបស់អាល្លឺម៉ង់ក៏បានជជែកគ្នារួចហើយក៏បានឆ្លើយតបទៅនឹងអ្នកសារព័ត៌មាននៅពេលដែលប្រជុំរួចលោកម៉ាក្រុងក៏និយាយច្បាស់ណាស់ដោយខ្ញុំបានជម្រាបជូនអញ្ចឹងគឺថាបើបាញ់ចេញពីកន្លែងហ្នឹងកន្លែងណាក៏ដោយឲ្យតែរុស្ស៊ីប្រើអាវុធរបស់ខ្លួនហ្នឹងបាញ់ចូលមកដីអ៊ុយក្រែនបាញ់ប្រជាជនអ៊ុយក្រែននិងអ៊ុយក្រែនមានសិទ្ធិប្រើអាវុធរបស់លោកខាងលិចហ្នឹងបាញ់ឆ្លើយតបទៅវិញបាញ់ឲ្យចំកន្លែងហ្នឹងកន្លែងដែលអាវុធរបស់រុស្ស៊ីចេញក្នុងនោះអាល្លឺម៉ង់ក៏បានធ្វើសន្និសីទកាសែតក៏បានគ្រប់គ្រងគំនិតរបស់លោកម៉ាក្រុងទោះបីជាមិនទាន់ជាផ្លូវការក៏ដោយឥឡូវហ្នឹងនាយករដ្ឋមន្ត្រីអ្នកថ្នាក់ដឹកនាំកំពូលរបស់អាល្លឺម៉ង់ក៏ដូចជាបាទមើលទៅដូចសមហេតុសមផលណោះនេះនៅសំឡេងនៅខ្សោយនៅឡើយទេទៀតមើលទៅដូចទំនោកដែរពួកបាញ់មកគេបានដល់គេបាញ់វាអត់បានអានេះប្រហែលជាគាត់ដេកគិតឲ្យអើលោកម៉ាក្រុងមកបបួលឲ្យបញ្យលទៀតអើទំនោកដែរបាទពី
2ថ្ងៃទៀតទៅមុខរាប់ទៅប្រហែលជាថ្ងៃអាទិត្យថ្ងៃច័ន្ទហ្នឹងនឹងមានកិច្ចប្រជុំ NATO អង្គការ NATO ដូចជានៅអាមេរិកហើយដើម្បីអនុម័តហ្នឹងអនុម័តសំណើរបស់អ៊ុយក្រែនក៏ដូចជាសំណើប្រទេសមួយចំនួនដែលអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់ចូលទៅដល់ទឹកដីរបស់រុស្ស៊ីបាននៅចំណុចយុទ្ធសាស្ត្រយោធាសំខាន់សំខាន់របស់រុស្ស៊ីពីថ្ងៃមុខទៀតទេអញ្ចឹងប្រិមិត្តចាំមើលចាំមើលទៀតណាបាទតែលោកពូទីនបានពមៀនហើយប្រយ័ត្នទៅឥឡូវនេះគាត់ចង្អុលហើយពលលួយនេះមួយលីទៀនីប្រទេសមួយចំនួនដែលជាប់គាត់ទុយតូចហ្នឹងគាត់ថាប្រយ័ត្នឥឡូវនេះគាត់និយាយថាលោកខាងលិចកំពុងលេងមួយភ្លើងហើយអញ្ចឹងមានសំណួរថាអូរាល់ថ្ងៃនេះអត់មានភ្លើងទេដែលប្រជាជនអ៊ុយក្រែនស្លាប់រាល់ថ្ងៃប្រជាជនរុស្ស៊ីស្លាប់រាល់ថ្ងៃស្លាប់រាល់ថ្ងៃប្រជាជនរុស្ស៊ីស្លាប់នោះគឺចង់សម្ដៅទៅលើទីហ៊ានរបស់រុស្ស៊ីដែលមកស្លាប់លើទឹកដីរបស់អ៊ុយក្រែនដែលកំពុងច្បាំងគ្នាហ្នឹងកំពុងបាញ់គ្នាហ្នឹងមិនមែនជាភ្លើងទេឬក៏យ៉ាងម៉េចអញ្ចឹងគាត់នៅថានៅជាទឹកនៅជាធម្មតាដូច្នេះនេះគឺជារឿងមួយទៀតដែលយើងត្រូវតាមដានពីព្រោះថាកន្លងទៅរុស្ស៊ីនៅតែប្រើពាក្យថាកុំអោយហួសបន្ទាត់កំហបើហួសវានឹងគ្រោះថ្នាក់បើគាត់ទ្រាំអត់បានទេឥឡូវនឹងប្រើពាក្យនីវក្លេអ៊ែរទៀតហើយនឹងប្រើគាត់នឹងប្រើប្រាស់អ្វីដែលគាត់ចង់ប្រើគាត់ចង់និយាយថាបើសិនមកថាវាឆេះរីករាលដាលធំទៅទៀតណាធំជាងនឹងមានន័យថាចូលទៅដល់អឺរ៉ុបដល់អីអញ្ចឹងណាកុំបន្ទោសគាត់គាត់អត់ខុសទេលោកពូទីនគាត់អត់ខុសទេហើយដែលលោកពូទីនគាត់អនុគ្រោះមិនធ្វើអីប្រទេសលោកខាងលិចជាសមាជិកអង្គការ NATO កន្លងមកនោះជាការអនុគ្រោះយ៉ាងខ្លាំងពីគាត់ហើយអរគុណគាត់ទៅអញ្ចឹងប្រសិនបើអនុម័តឲ្យអ៊ុយក្រែនបើលោកខាងលិចអង្គការ NATO ចេញច្បាប់អនុញ្ញាតអនុម័តឲ្យអ៊ុយក្រែនអាចប្រើអាវុធរបស់លោកខាងលិចបាញ់ទៅរុស្ស៊ីបាននោះចាត់ទុករុស្ស៊ីចាត់ទុកថានឹងគឺសង្គ្រាមធំរុស្ស៊ីអត់នៅស្ងៀមទេរុស្ស៊ីនឹងចាត់ការប្រទេសអស់ទាំងនោះហើយដែលលោកខាងលិចគេបានគិតទុកនេះគឺជាល្បិចរបស់លោកពូទីនដើម្បីនឹងឈ្លានពានទៅដល់ប្រទេសគេដទៃទៀតនេះអ្វីដែលពួកអឺរ៉ុបគិតទុកលោកខាងលិចគិតទុកពលគាត់យល់លេះនឹងនិយាយទៅកន្លងមកនោះក៏បានបាញ់ទៅហើយមួយទៅហើយចូលប្រទេសរុស្ស៊ីនោះក៏ប៉ុន្តែលោកពូទីនគាត់មិនទាន់ប្រតិកម្មរឿងនឹងទេគាត់ចាំមើលថាតើការវិវត្តរបស់ NATO ទៅមិនទៀតដូច្នេះលុះដឹងថា NATO នឹងប្រជុំនៅពេលខាងមុខនេះ2-3ថ្ងៃមុខនេះដើម្បីសម្រេចច្បាប់ហ្នឹងច្បាប់អនុញ្ញាតឲ្យអ៊ុយក្រែនបាញ់ចូលប្រទេសគាត់បានហ្នឹងឥឡូវគាត់ប្រតិកម្មគាត់ថាកុំលេងនឹងភ្លើងកុំលេងនឹងភ្លើងហើយគាត់ចង្អុលពលលូនឯងអាឡឺម៉ង់បានប្រកាសក្រោយពីបានធ្វើសមយុទ្ធយោធារបស់អង្គការ NATO នេះនៅប្រទេសលីទឿនីនេះលីទឿនីគឺជាសមាជិករបស់អង្គការ NATO ក៏ប៉ុន្តែប្រទេសរបស់គាត់មិនជាប់ជាមួយនឹងរុស្ស៊ីពេកទេព្រមដែររុស្ស៊ីនៅនេះទេណាបាទនេះព្រមដែររុស្ស៊ីជាប់គឺឡាតវីនិងអេស្តូនីនៅលើនេះបាទតែការធ្វើសមយុទ្ធតាមដែលព័ត៌មានគឺធ្វើសមយុទ្ធនៅបន្ទាត់ព្រំដែននឹងទាំងអស់ក៏ប៉ុន្តែគាត់ស្កល់ទោះប្រទេសលាតីនីមួយដោយសារអាឡឺម៉ង់បានទៅនិយាយនៅនឹងថាប្រកាសការពីទឹកដីរបស់អង្គសមាជិកអង្គការ NATO មិនអោយមានអ្នកណាប៉ះពាល់សូម្បី1ម៉ែត្រក្រឡាក៏ដោយនេះអ្វីដែលខាងអាឡឺម៉ង់ប្រកាសដល់លោកពូទីនក៏ឮអញ្ចឹងថាអើយអាឡឺម៉ង់អើយមកបានហើយកុំខ្លាំងពេកឥឡូវហ្នឹងទេណាវាចូលក្នុងរឿងមួយដែលថារវាងរុស្ស៊ីនិងលោកខាងលិចបាត់ទៅហើយការពិតអាវុធលោកខាងលិចនឹងវាទៅហើយក៏ប៉ុន្តែការប៉ះពាកសម្ដីគ្នានិងប្រឈមគ្នាដែលពីមុនគេហៅថាសង្គ្រាមនោះគឺជាសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីហើយអាវុធយុទ្ធភកគ្រាន់តែជាជំនួយជួយជាការជួយដែលជាសម្ព័ន្ធមិត្តតែឥឡូវនេះវាឈានទៅដល់កម្រិតមួយដោយហេតុការកាត់ឡើងទាំងអស់នឹងតាំងពីឲ្យអនុញ្ញាតឲ្យបាញ់ចូលទៅដល់រុស្ស៊ីបានអីបានវាទៅជារឿងថារុស្ស៊ីចាត់ទុកថានោះគឺជាការប្រឈមមុខរវាងរុស្ស៊ីនិងលោកខាងលិចហេតុនេះកន្លងទៅគាត់អត់ទាន់គិតអញ្ចឹងទេគាត់គិតថាគេជួយមកទេអូខេពួកម៉ាក់គ្នាមិត្តភក្តិគ្នាជួយគ្នាបានតែកុំឲ្យហួសព្រំដែនអញ្ចឹងអ្វីដែលកំពុងតែកាត់ឡើងនេះរឿងដែលកំពុងកាត់ឡើងនេះប្រិមិត្តវានឹងខ្លាចជារឿងធំទេឬក៏ជាការគំរាមរបស់លោកពូទីនទេអានឹងមើលប្រិមិត្តយល់ឃើញយ៉ាងម៉េចទៀតសំខាន់ទៀតណាឥឡូវលោកពូទីនក៏ចាត់ចែងទៀតនៅក្នុងប្រទេសអ៊ុយក្រែនពួកគាត់ប្រកាសហើយថាលោកសេលេស្គីជានាយករដ្ឋមន្ត្រីអពិធានាធិបតីអ៊ុយក្រែនខុសច្បាប់អ្វីដែលស្របច្បាប់ក៏ថាត្រូវឲ្យពីព្រោះវិផុតអាណត្តិហើយត្រូវមានការបោះឆ្នោតក៏តែមិនអាចបោះឆ្នោតបានដោយសារសង្គ្រាមក៏ថាអត់ទេដកតែច្បាប់ប្រកាសប្រទេសដាក់ក្នុងគ្រាអាសន្ននឹងចេញទៅបោះឆ្នោតបានហើយនេះលោកពូទីនក៏គិតគូរឲ្យអ៊ុយក្រែនណាហើយពេលនេះឲ្យប្រធានរដ្ឋសភារបស់អ៊ុយក្រែននឹងធ្វើជាប្រធានាធិបតីអ៊ុយក្រែនជំនួសលោកសេលេស្គីបដោះសន្ធលោកប្រធានរដ្ឋសភារបស់អ៊ុយក្រែនទើបតែទូរស័ព្ទវីដេអូខលជួបមួយសម្ដេចនាយកប្រហែលថ្ងៃមុនដើម្បីនឹងអញ្ជើញគ្រប់អញ្ជើញថ្នាក់ដឹកនាំកម្ពុជាអញ្ជើញទៅអ៊ុយក្រែននិងគាំទ្រសន្តិភាពការចរចាសន្តិភាពនៅអ៊ុយក្រែននៅក្នុងពាក្យកណ្ដាលខែមុខនេះនឹងនៅ15ថ្ងៃទៀតនឹងមានប្រជុំនៅប្រទេសស្វីសអញ្ចឹងលោកពូទីនក៏ថានេះដែលត្រឹមត្រូវគឺត្រូវដកលោកសេលេស្គីនឹងវត្តចោលហើយពីព្រោះជាប្រធានាធិបតីខ្លាំងខ្លាចអត់ស្របច្បាប់ទេហើយដកច្បាប់ដាក់ប្រទេសអ៊ុយក្រែនក្នុងគ្រាអាសន្នដែលប្រទេសគេកំពុងមានសង្គ្រាមគាត់ឲ្យដកត្រឹមតែច្បាប់ដាក់ប្រទេសក្នុងគ្រាអាសន្នតែគាត់អត់ដកតបគាត់ទេពួកគាត់ក៏អត់គិតថាជាការឈ្លានពានទេអ្វីដែលគាត់
ធ្វើរាល់ថ្ងៃនេះយកដីគេ 20% នឹងទៅឲ្យនឹងឲ្យបាញ់ទៅលើក្បាលប្រជាជនរបស់គេរាល់ថ្ងៃហ្នឹងគាត់ថាអត់ទេជារឿងត្រឹមត្រូវរបស់គាត់ដល់គេនឹងអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់ទៅចំណុចយុទ្ធសាស្ត្រយោធារបស់គាត់គាត់ថាអានឹងខុសច្បាប់វាពិបាកដែរកន្លែងហ្នឹងហើយដែលវាមានព័ត៌មានខ្ទរខ្ទារលើពិភពលោកមិនអាចថាបណ្ដាញសារព័ត៌មានណាអង្គភាពព័ត៌មានប្រទេសណាដែលបំភ្លេចរឿងហ្នឹងហើយមិនយករឿងហ្នឹងមកដើម្បីនឹងផ្សព្វផ្សាយដល់អញ្ចឹងតើរឿងអ៊ីស្រាអែលរឿងភូមិនឹងវាជារឿងកប៉ិកកប៉ុកអានេះវារឿងធំហើយគេលើកឡើងទៀតថាប្រសិនបើពិតដោយរុស្ស៊ីគាត់គំរាមមែនប្រកាសមែនថានឹងប៉ះគ្នាជាមួយនឹងអឺរ៉ុបនិងលោកខាងលិចប្រសិនបើអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់ទៅប្រទេសគាត់បាទអញ្ចឹងយើងចាំមើល2ថ្ងៃទៀតនេះប្រិមិត្តអាចតាមដានព័ត៌មានពី PNN ឬក៏ពីផេករបស់ខ្ញុំបាទនឹងអាចនឹងបានទទួលព័ត៌មានថាតើអង្គការ NATO នឹងអនុម័តឲ្យអ៊ុយក្រែនអនុម័តជាផ្លូវការនៅទីណាបាទអនុម័តជាផ្លូវការឲ្យអ៊ុយក្រែនប្រើអាវុធមីស៊ីលរយៈឆ្ងាយរបស់លោកខាងលិចជួយទៅគាត់នឹងបាញ់ទៅទីតាំងយុទ្ធសាស្ត្រយោធាសំខាន់ៗលើទឹកដីរុស្ស៊ីបានដែរឬអត់ហើយបើបានតើអ្វីវានឹងកើតឡើងអានឹងរងចាំតាមដានលោកយល់ថ្ងៃនេះផុសផលណាស់មានគេចូលខមមិនច្រើនបាទហើយថ្ងៃនេះតួលេខអ្នកចូលមើលជិត150នាក់បាទហើយអ្នកខមមិនថាឥឡូវអ៊ុយក្រែនចេះបើកយន្តហោះអីគេ F16 ហើយលោកយល់បានជាង10នាក់ហើយពីរត់បានជាង10នាក់ហើយក៏ទៅបែលហ្សិកថ្ងៃមុនហ្នឹងគឺបែលហ្សិកជួយ30គ្រឿងជួយ30គ្រឿងទៀត F16 បាទបែលហ្សិកមួយប្រទេសបែលហ្សិកកូនប្រទេសទូចមួយបែលហ្សិកជួយដក30គ្រឿងទៀតដូច្នេះប្រសិនបើ F16 ប្រមូលប្រទេសដែលជួយលោកខាងលិចជួយទាំងអស់ហ្នឹងប្រហែលជា80គ្រឿង80គ្រឿងច្រើនណាស់ F16 80គ្រឿងនឹងហោះលើអាកាសរបស់ប្រទេសអ៊ុយក្រែនតែវាមិនមែនហោះម្ដង80ទេទៀតតែគ្រាន់ថាវាមានហ្វូងរបស់វាមានក្រុមរបស់វាអញ្ចឹងមកក្រុមនឹងគេអាចដាក់6គ្រឿងឬក៏8គ្រឿងចេញម្ដង6គ្រឿង8គ្រឿងទៅគេមានប្រមាណឈុតរបស់គេអញ្ចឹងទៅដូច្នេះ80គ្រឿងហ្នឹងគឺច្រើនបំសំដើម្បីនឹងជួយការពារដែនអាកាសរបស់អ៊ុយក្រែនបាទហើយអ្នកខ្លះខមមិនថាបើអ៊ុយក្រែនមានសិទ្ធិបាញ់អញ្ចឹងគឺរុស្ស៊ីនឹងចូលតុកចរចាហើយវាអាចអញ្ចឹងដែរតែអ្នកវិភាគខ្លះវាតម្លៃថារុស្ស៊ីប្រកាសធននឹងហើយនិយាយរឿងចរចានិយាយរឿងដូរប្រធាននេះទៅប្តីអីអញ្ចឹងអានេះក៏ជារឿងមួយដែររុស្ស៊ីកំពុងរកចដើចោះឲ្យទំនងដែរណាកន្លែងចោះឲ្យទំនងដែរអានេះអ្វីអ្នកវិភាគមួយចំនួនហើយខ្ញុំបាទក៏មើលឃើញអញ្ចឹងដែរព្រោះចរចាខែក្រោយនេះមានរឿងពីរខុសគ្នាណាចរចាសន្តិភាពនៅអ៊ុយក្រែនដូចគ្នាទេក៏តែអ្នកចរចារៀបចំការចរចានឹងរុស្ស៊ីរៀបផ្សេងសេលីនស្គីរៀបផ្សេងទៅលោកពូទីនរៀបផ្សេងទៅបាទមានអ្នកខមមិនច្រើនលោកបាទអរគុណតែទៀតណាដែលបានខមមិនចូលមកចូលរួមនៅក្នុងព័ត៌មានរបស់យើងតែទៀតណាបាទហើយក៏រឿងអ៊ុយក្រែននេះគឺមិនដាច់ទេទៀតមិនដាច់ទេបាទអរគុណលោកយោបាទ